ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំទឹកចេកជាទូទៅនំនេះគឺមានរសជាតិផ្អែមគួរសមក៏ប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញពីរបៀបធ្វើនំដែលមានរសជាតិផ្អែមល្មមហើយនំនេះគឺយើងអាចធ្វើវាជារាងជ្រុងទ្រវែងឬមួយក៏យើងអាចរមូលវាជារាងមូលក៏បានដែរចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាគ្រឿងផ្សំក្រុមទី1សម្រាប់ធ្វើសាច់នំចានេះគឺជាគ្រឿងផ្សំក្រុមទី2សម្រាប់ធ្វើស្នូលសណ្ដែកតោះអញ្ចឹងយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកសណ្ដែកចំនួន1ខាប់ឬក៏230ក្រាមហ្នឹងទៅលាងទឹកចេញឲ្យស្អាតរួចហើយត្រូវដាក់ត្រាំរយៈពេល4ម៉ោងឬក៏1យប់បន្ទាប់ពីដាក់ត្រាំទឹករួចហើយគឺយើងត្រូវចាក់ទឹកបន្ថែមចំនួន2ខាប់ឬក៏500មីលីលីត្រដើម្បីយកសណ្ដែកនោះទៅដាក់ស្ងោរចំពោះភ្លើងគឺយើងត្រូវប្រើភ្លើងមធ្យមនៅពេលដែលទឹកពុះហើយគឺបងប្អូនអាចបើកគម្របឆ្នាំងប្រសិនបើសណ្ដែករបស់យើងមិនទាន់ឆ្អិនទេគឺបងប្អូនអាចបន្តស្ងោរវាបន្ថែមទៀតហើយនៅពេលនេះគឺបងប្អូនត្រូវបន្ថយភ្លើងបន្តិចរួចបន្តស្ងោរវាហើយនឹងឧស្សាហ៍កូរវាដើម្បីកុំឲ្យវាកកឬក៏ខ្លោចបាតឆ្នាំងចាឥឡូវនេះសណ្ដែករបស់យើងគឺបានឆ្អិនមែនតែនហើយចំពោះទឹកដែលនៅសល់នេះគឺបងប្អូនមិនចាំបាច់ចាក់ចេញទេគឺយើងត្រូវយកវាទៅក្រឡុកឲ្យម៉ត់តែម្ដងនៅពេលក្រឡុកគឺយើងត្រូវបន្ថែមទឹកខ្ទិះដូងចំនួនកន្លះខាប់ឬក៏120មីលីលីត្រហើយនឹងទឹកធម្មតាចំនួនកន្លះខាប់ឬក៏120មីលីលីត្រដូចគ្នាតែប្រសិនបើបងប្អូនមិនចូលចិត្តទឹកខ្ទិះដូងទេគឺបងប្អូនអាចប្រើទឹកធម្មតាសុទ្ធតែម្ដងក៏បានដែរសាច់សណ្ដែកដែលកិនរួចគឺត្រូវតែម៉ត់ខ្លាំងបែបនេះបន្ទាប់ពីកិនសណ្ដែករួចរាល់ហើយគឺយើងត្រូវយកសណ្ដែកនោះទៅកូរនៅលើភ្លើងក្នុងការកូរសណ្ដែកនេះគឺយើងត្រូវប្រើភ្លើងដែលទាបហើយយើងត្រូវកូរឲ្យជាប់ដៃបើមិនអញ្ចឹងទេវាអាចខ្លោចនៅបាតឆ្នាំងបាននៅពេលដែលសណ្ដែកឡើងក្តៅបន្តិចហើយពេលនេះគឺយើងអាចដាក់ស្ករសចំនួន7ស្លាបព្រាបាយនឹងចូលទៅអំបិលកន្លះស្លាបព្រាកាហ្វេរួចត្រូវកូរអំបិលជាមួយនឹងស្ករសឲ្យវារលាយសព្វនៅក្នុងសណ្ដែកនោះបន្ទាប់ពីសណ្ដែករបស់យើងឡើងខាប់បន្តិចហើយពេលនេះគឺយើងត្រូវបន្ថយភ្លើងមកនៅទាបបំផុតរួចហើយត្រូវបន្តកូរវាឲ្យជាប់ដៃរហូតដល់វាដាច់ទឹកអស់មកដល់កន្លែងនេះគឺបងប្អូនអាចដាក់ទឹកចេកនឹងចំនួន4ឬក៏5ដំណក់រួចហើយត្រូវបន្តកូរវាទៀតចាឥឡូវនេះសណ្ដែករបស់យើងគឺបានដាច់ទឹកប្រហែលជា 80% ហើយសណ្ដែករបស់យើងគឺជិតដាច់ទឹកមែនតែនហើយដូច្នេះគឺបងប្អូនអាចដាក់ប្រេងសណ្ដែកនឹងចំនួន1ស្លាបព្រាបាយនឹងចូលទៅរួចត្រូវបន្តកូរវាឲ្យជាប់ដៃរហូតដល់វានឹងលែងជាប់ខ្ទះទៀតចាឥឡូវនេះស្នូលសណ្ដែករបស់យើងគឺធ្វើបានដាច់ទឹករួចរាល់ហើយនៅពេលណាដែលយើងធ្វើដាច់ទឹកបានល្អបែបនេះនំរបស់យើងនឹងរក្សាទុកបានយូរស្នូលសណ្ដែកធ្វើបានរួចរាល់ហើយពេលនេះគឺយើងត្រូវយកម្សៅអង្ករដំណើបនឹងមកឆាឲ្យវាឆ្អិនប្រហែលជា10នាទីចំពោះភ្លើងគឺយើងត្រូវប្រើភ្លើងដែលទាបបំផុតដូចគ្នាបរិមាណរបស់ម្សៅអង្ករដំណើបនេះគឺអត់កំណត់ទេព្រោះថាយើងត្រូវប្រើវានៅពេលដែលនំឆ្អិនរួចរាល់គឺយើងត្រូវដាក់វានៅលើក្តារឬមួយក៏ប្រឡាក់នឹងដៃរបស់យើងដើម្បីកុំឲ្យនំនោះស្អិតជាប់ខ្លាំងពេកដូច្នេះបងប្អូនត្រូវឆាត្រឡប់វានៅលើភ្លើងដែលទាបបំផុតប្រសិនបើបងប្អូនប្រើភ្លើងដែលខ្លាំងតែបន្តិចវាអាចធ្វើឲ្យម្សៅរបស់យើងនឹងឡើងក្រហមបានម្សៅបានឆារួចរាល់ហើយអញ្ចឹងគឺយើងអាចទុកវាមួយឡែកសិនបានឥឡូវនេះគឺយើងនាំគ្នាមកលាយម្សៅដើម្បីធ្វើសាច់នំវិញម្ដងជាដំបូងគឺត្រូវយកស្ករសចំនួន3ស្លាបព្រាបាយចាក់ចូលទៅក្នុងម្សៅអង្ករដំណើបផ្សេងទៀតដែលមានចំនួន1ខាប់ឬក៏145ក្រាមរួចហើយគឺដាក់អំបិលបន្តិច
បន្ទាប់មកគឺត្រូវកូរគ្រឿងស្ងួតនោះឲ្យវាចូលគ្នាបានសព្វល្អកូរគ្រឿងស្ងួតចូលគ្នាបានសព្វល្អហើយពេលនេះគឺយើងចាក់ទឹកចំនួន2/3 ខាប់ឬក៏185មីលីលីត្រនឹងចូលទៅហើយត្រូវច្របល់ម្សៅជាមួយនឹងទឹកនោះឲ្យវាក្លាយទៅជាល្បាយរាវម្សៅសម្រាប់យកមកធ្វើសាច់នំទឹកចេកនេះវាមិនរាវពេកហើយក៏មិនខាប់ពេកដែរជំហានបន្ទាប់គឺយើងត្រូវចាក់ប្រេងឆាបន្តិចដាក់នៅក្នុងកូនថាសនោះរួចហើយប៉ាតវាឲ្យស្មើដើម្បីយើងអាចចាក់ម្សៅនោះយកទៅដាក់ចំហុយយើងធ្វើបែបនេះគឺដើម្បីកុំឲ្យនំនៅពេលដែលឆ្អិនរួចវាស្អិតជាប់ខ្លាំងពេកបន្ទាប់មកគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនចាំយើងលើកម្សៅនោះដាក់ចូលទៅយើងត្រូវដាក់នំនេះចំហុយរយៈពេល20នាទីឥឡូវនេះសាច់នំរបស់យើងគឺបានឆ្អិនរួចរាល់ហើយដូច្នេះគឺយើងអាចយកស្នូលសណ្តែកដែលយើងបានត្រៀមពីមុនហ្នឹងមកប៉ាតពីលើចំពោះស្នូលសណ្តែកនេះប្រសិនបើបងប្អូនដាក់កាន់តែច្រើនគឺកាន់តែមានរសជាតិឆ្ងាញ់បន្ទាប់ពីប៉ាតសណ្តែកបានរាបស្មើល្អហើយពេលនោះគឺយើងត្រូវយកទឹកម្សៅផ្សេងទៀតដែលយើងត្រូវប្រើម្សៅអង្ករដំណើបជាមួយនឹងទឹកស្ករហើយនិងអំបិលដោយការលើកមុនអញ្ចឹងមកចាក់ពីលើរួចហើយគឺយើងត្រូវដាក់នំនោះចំហុយម្ដងទៀតរយៈពេល20នាទី20នាទីក្រោយមកនំរបស់យើងគឺបានឆ្អិនរួចរាល់ហើយដូច្នេះគឺបងប្អូនត្រូវទុកវាឲ្យចុះត្រជាក់សិនចាំយើងឆ្កឹះវាចេញពីថាសនោះនៅពេលដែលឆ្កឹះនំចេញពីថាសគឺបងប្អូនត្រូវយកម្សៅអង្ករដំណើបដែលយើងបានឆាឆ្អិនរួចនឹងមកធ្វើជាជំនួយដោយយកម្សៅនោះមករោយពីលើរួចហើយគឺយើងអាចប្រើកូនកំបិតឬក៏ជាអ្វីក៏បានដែរមកឆ្កឹះជុំវិញនំហើយមុននឹងដាក់នំនោះនៅលើក្តារគឺយើងត្រូវយកម្សៅអង្ករដំណើបដែលយើងបានឆាឆ្អិនរួចនឹងមករោយពីលើជាមុនសិនបន្ទាប់មកគឺយើងអាចកាត់នំនោះជារាងជ្រុងទ្រវែងសាច់នំរបស់យើងគឺបានទន់ល្អមែនទែនចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun និង Facebook Page ថ្មីដែលមានឈ្មោះថា Soma Cooking ហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា